បាទបងប្អូនប្រិយមិត្តបាទខណៈពេលនេះបាទខ្ញុំបាទកំពុងតែធ្វើការ live ផ្ទាល់ចេញពីក្រុងប៉ោយប៉ែតបាទដោយមុននេះបន្តិចគឺមានករណីបាទជនជាតិចិនបានព្រួតវាយបាទខ្មែរបាទចំនួនខ្មែរយើងបាទយើងមានចំនួន2នាក់បាទហើយខាងជនជាតិចិនវិញគឺមានចំនួនច្រើនបាទប្រហែលជា10នាក់ជាងបាទហើយក្រោយមកក៏មានសមាជិកក៏បានចុះមកអន្តរាគមន៍ក៏ឃើញថាមានបាយក្រមខ្លះហើយបាទបងប្អូនប្រិយមិត្តបាទយើងមិនដឹងថាដើមហេតុមកពីបញ្ហាអ្វីនៅឡើយទេកូនថាបានសួរត្រួសត្រាសអំបីមិញគឺឃើញថាមានការដើរហើយក៏ប៉ះពៀគ្នាបន្តិចបន្តួចដោយបរិសុទ្ធជនជាតិខ្មែរគាត់ជិះម៉ូតូបាទបងបានឃើញហេតុការពិតទេបងមិញអត់ទេណាបាទបាទនេះគឺហាងជនជាតិចិនបាទបងអាចជិតចិនដែលបកទៅនៅយើងផត់បានផាត់ហើយបងទៅមកឡើយបាទយើងអនុសុំការបំភ្លឺពីខាងសំណាក់ប្រជាពលរដ្ឋដែលគាត់នៅទីនេះបន្តិចបាទដោយសារតែរឿងហេតុនេះគឺកើតប្រហែលជា20នាទីហើយបាទបាទបងអត់តបងបងបានដឹងហេតុការណ៍ខ្លះត្រុសខ្លះអត់តមកណាគេមកត្រៀមលក្ខណៈមកបើស្រួលតែមានការណាត់បាទអរគុណបងពេលអមអន្តរាគមន៍អស់បាយក្រុមនេះអស់អញ្ចឹងបងតាមដឹងអត់មានរបួសស្នាមអីទេបងអត់និយាយថាអត់ដឹងច្បាស់ទេព្រោះពេលចែកទេប្រាប់ខ្ញុំនឹងត្រៀមលក្ខណៈមកគឺការពារដើម្បីខ្លាចមានកັບគ្នាបាក់ដៃបាក់ជើងណាប៉ុន្តែមកដល់គិតពិតគឺខាងកម្លាំងវត្តអន្តរាគមន៍តាន់ពេលវេលាអីទេបាទអរគុណច្រើនបងបាទអរគុណមែនតើបាទបាទយើងឃើញថាពិសេសមែនតើដោយមានកម្លាំងសមត្ថកិច្ចបាទគាត់បានមកជួយអន្តរាគមន៍អត់ទាន់ពេលវេលាបាទហើយបើតាមសាកសីពីប្រជាពលរដ្ឋបាទខាងគាត់រត់ម៉ូតូដប18មិញគាត់បានប្រាប់ហើយគឺខាងជនជាតិចិនគឺមានចំនួនច្រើនបាទហើយជនជាតិខ្មែរគឺមានតែម្នាក់2នាក់ទេបាទបងសុំសួរតិចបងអត់ទោសវាច្រើនណែនឹងហ្នឹងហើយគាត់និយាយចាំតែបបាយឃើញចាំគួរអរេគួរស្មោះនេះគាត់ថាផងយកតាបងតាឃើញប្រហែលថាមុនហ្នឹងគឺមានតាដាក់ទៅថាម៉ាន់នេះអូបាទអត់ទោសល្អល្អមអត់ទោសល្អមមុននេះតិចតាល្អមឃើញចំនួនចិនហ្នឹងប្រហែលអ្នកទៅហើយខ្មែរយើងប្រហែលអ្នកដែរល្អមចំនួនចិនប្រហែលជា4 5ដល់10អ្នកដែរចិនណាទៅ10អ្នកបាទជាង10អ្នកបាទហើយខ្មែរយើងមានសន្តិសុខទេជួយខត់ជលខតចិនយកតបងកបិតបថាអីតបងប៉ែលចប់អីតរវៃហ្នឹងដែរប៉ុនប៉ងវៃខ្មែរយើងវៃខ្មែរយើងហ្នឹងហើយខ្មែរយើងហ្នឹងប្រហែលអ្នកដែរអមខ្មែរយើងហ្នឹងអាខ្មែរដែរវាចិនវៃហ្នឹងអាហ្នឯងទេម្នាក់ឯងទេបាទវាជីម៉ូតូប្រហែលជាប៉ះអីមិនដឹងខ្ញុំអត់ឃើញពិតបាទចេះមើលអត់ទាន់បាទបាទចាអរគុណច្រើនលោកអមបាទបាទអរគុណណាបាទ
ល្អមគាត់បានរៀបរាប់ហើយគឺខ្មៅយើងបាទតែម្នាក់ទេហើយគាត់ជិះម៉ូតូមកដល់ចំណុចខាងលើនេះគឺមិនដឹងថាប៉ះឬក៏យ៉ាងម៉េចទេក៏បណ្ដាលឲ្យជនជាតិចិនគាត់បានយកដំបងកបិតអីនៅក្បែរក្បាលហ្នឹងបាទនេះយើងឃើញហើយនេះការដ្ឋានបាទសាងសង់សំណង់មួយនេះឃើញថាមានយកដូចជាប៉ែលហើយមានដំបងមានអីហ្នឹងទៅមកវាយទៅលើបរោះដែលជិះម៉ូតូហ្នឹងក៏ប៉ុន្តែយើងឃើញថាមានខាងបាទសន្តិសុខគាត់បានជួយខ្វាត់ជួយអន្តរាគមន៍ដែរបាទបាទនេះគឺនៅចំណុចបាទផ្សារដើមដើមបត្រាបាទគឺនៅចិត្តនឹងមន្ទីរមន្ទីរពេទ្យបាទមន្ទីរពេទ្យព្យាបាលនគររាជបាទគឺនៅលើផ្លូវផ្សារដើមបត្រាឆ្ពោះទៅកាន់វត្តត្រាចបាទបាទបងប្អូនប្រិយមិត្តបាទនេះគឺជាម៉ូតូជនជាតិខ្មែរយើងបាទដែលគាត់បានធ្វើដំណើរមកហើយខាងជនជាតិថៃអូជនជាតិចិនបាទសុំទោសបាទគឺជនជាតិថៃដែលគាត់រោគរឿងហើយនឹងទាញដំបងទាញប៉ែលទាញអីមកព្យាយាមវាយបាទហើយយើងមិនដឹងថាជនរងគ្រោះដែលជាជនជាតិខ្មែរមិនទាន់ដឹងថាគាត់នៅទីណាទេពេលនេះបាទខាងខ្មែរយើងសម្បត្តិទៅចោលម៉ូតូអូបាទដោយសារភ័យពេកបាទម្ចាស់ម៉ូតូរត់បាត់ហើយដោយសារតែជនជាតិចិនមិញហ្នឹងតាមប្រជាពលរដ្ឋគាត់បានប្រាប់ខាងភ្នាក់ងារសារព័ត៌មានគឺមានចំនួនរហូតដល់10នាក់ជាងបាទអញ្ចឹងហើយគាត់ភ័យគាត់រត់ទៅឲ្យរួចខ្លួនសិនបាទបាទនេះម៉ាក់ Well S បាទបាទហើយក៏យើងឃើញថាមានកម្លាំងបាទកម្លាំងនគរបាលបានសហការជាមួយនឹងមន្ត្រីកងរាជអាវុធហត្ថបាទក៏ចុះមកអន្តរាគមនៅកន្លែងកើតហេតុផ្ទាល់តែម្ដងបាទគឺនៅម្ដុំនឹងប៉ែតនគររាជបាទមន្ទីរប៉ែតនគររាជបាទដែលដោយផ្លូវផ្សារដើមត្រីបាទឆ្ពោះទៅកាន់វត្តត្រាចបាទបាទសូមបញ្ជាក់ផងដែរបាទដោយសារតែករណីនេះបាទយើងទោះបីសមត្ថកិច្ចមកក៏ប៉ុន្តែអត់បានតន់ទេសូម្បីតែសមត្ថកិច្ចក៏គាត់មកអត់តន់ដែរបាទហើយមិនដឹងថារត់ទៅដល់ណាទេទាំងពីរភាគីបាទទាំងភាគីខ្មែរនិងភាគីថៃបាទអូភាគីចិនបាទសូមទោសអសិស្រ័យបាទទាំងជនជាតិចិនមិនដឹងថារត់ទៅដល់ទីណាទេបាទហើយបន្សល់នៅម៉ូតូបាទម៉ូតូជនជាតិខ្មែរមួយគ្រឿងបាទម៉ាក់ Well S បាទ
មកក្រោយទេអញ្ចឹងមានអីនិយាយទៅខ្លាចបងខ្លាចបងសានមកធឿនវាយបងបងអត់ទៅបងហេតុការនេះបងបានឃើញមានអីខ្លះអត់ទេបងព្រោះវាកើតនៅកន្លែងផ្សេងអញ្ចឹងបាទតែវាមកដល់មានបញ្ហាបន្ទប់ផ្ទះនៅកន្លែងនេះណាប៉ុន្តែកាលណាកន្លែងកើតហេតុវាអាចនៅកន្លែងផ្សេងមកបាទតាមដែលបងសន្និដ្ឋានគឺមានរឿងចេញពីកន្លែងផ្សេងហើយក៏ប៉ុន្តែមកបន្តនៅកន្លែងនេះម្ដងទៀតបាទហើយបងបានឃើញភាពជាក់ស្ដែងមានកាន់អាវុធអ្វីខ្លះនៅក្នុងដៃដែរជនជាតិចិនកាប់ចាប់កាប់ខាងចិនដែរកាន់ណាតែខាងខ្មែរហ្នឹងអាចជំនាញសោសោអាសោវិញវិញធំបាទសុំម្ដងសុំសាមអីបងមានប៉ែលមានចាប់កាប់បាទហើយមានដែកខ្នងអំពៅយីហ្នឹងបាទនិយាយរួមសំរិទ្ធសំណងហើយជនជាតិហើយខាងអភិគីខ្មែរបងផងគេខ្មែរហ្នឹងក៏ថាវាមានដែរក៏ថាយើងនៅក្នុងខ្លួនវាមានអីខ្លះដូចក្រោមម៉ូតូវាមានសោម៉ាឡេតបាទវាមានប៉ុណ្ណឹងតាមបងឃើញភាពចាក់ស្ដាយមានឃើញវាយត្រូវតាណាអីតាណីដូចតែមានបានវាយក៏បានភីងខាក់ណាខាក់ខ្លះអីចឹងណាដូចខ្លះតែវាយនឹងអាវុធហ្នឹងវាអត់មានតែតាន់មានបាទអរគុណមែនតើបាទអរគុណច្រើនបាទបាទហើយយើងបានស្ដាប់ការរៀបរាប់របស់ជាបរដ្ឋដែលគាត់បានឃើញហេតុការណ៍ហើយបាទគឺយើងឃើញថាការដែលគាត់បាននិយាយប្រាប់រ៉ៃរ៉ាប់អីមិញគឺគាត់ឃើញថាអាចនឹងមានចំនួនពីកន្លែងផ្សេងក៏ប៉ុន្តែមកដល់ចំណុចខាងលើនេះក៏បង្កឲ្យមានទំនាស់ម្ដងទៀតបាទហើយដោយឃើញជនជាតិចិនគឺមានកាន់ប៉ែលហើយមានកាន់ដែកថ្នាំងអំពៅអីចឹងទៅបាទមានអាវុធនៅក្នុងដៃហើយជនជាតិខ្មែរនោះក៏គាត់ថានៅក្រមកែបអាចនឹងមានសោមានអីចឹងទៅក៏ប៉ុន្តែมันមានកាន់នឹងដៃទេបាទបងប្អូនប្រិយមិត្តមានតែជនជាតិចិនទេដែលឃើញមានកាន់ប៉ែលនិងកាន់ដែកដបងអីចឹងទៅបាទបាទហើយគណៈពេលនេះបាទខាងមន្ត្រីបាទមន្ត្រីនគរបាលបាទក៏គាត់ត្រឡប់ទៅកន្លែងវិញដោយសារតែមកអត់ទាន់ទាំងអស់គ្នាបាទហើយខ្ញុំបាទជាអ្នកសារព័ត៌មានក៏មកអត់ទាន់ដូចគ្នាមកព្រមគ្នាជាមួយនឹងខាងមន្ត្រីបាទបាទហើយចំណុចដែលកើតហេតុខាងលើបាទគឺនៅក្រុងប៉ោយប៉ែតបាទក្រុងប៉ោយប៉ែតផ្ទាល់តែម្ដងបាទគឺនៅមុខនឹងមន្ទីរសម្រាប់ព្យាបាលបាទពេទ្យនគររាជបាទ clinic នគររាជបាទនៅជាប់នឹងវត្តត្រាចបាទបាទហើយក៏សូមអរគុណបាទបាទមានអ្វីដែលខុសឆ្គងបាទសូមកាន់តែអភ័យទោសបាទដោយសារតែខ្ញុំបានមកមិនទាន់ទស្សនភាពពិតទស្សនភាពបាទភ្លាមភ្លាមបាទមកគាត់មានការរត់ខ្ចាត់ខ្ចាយអស់បាត់ហើយបាទសម្បីតែសមាជិកគាត់មកក៏មកអត់ទាន់ដូចគ្នាបាទអញ្ចឹងមានតែបាទការសម្ភាសចេញពីបាទអរគុណបងមានតែការសម្ភាសចេញពីប្រជាពលរដ្ឋដែលគាត់បានដឹងបាទបានឃើញទស្សនវិជ្ជាស្ដែងបាទអញ្ចឹងហើយក៏សូមគោរពលាសូមបញ្ចប់ការឡាយត្រឹមនេះបាទសូមអរគុណ